Keyflix Actor Leading គឺជានាឡិកាឆ្លាតវៃដែលឆ្លុះបញ្ចាំងនូវរសជាតិបែប business ដំបូងគេបំផុតរបស់ Keyflix ដែលបំពាក់នឹង material កម្ពូលៗជាច្រើនរួមមានតួខ្លួនសេរ៉ាមិចប៊ូតុងនិងខ្សែជាប្រភេទលោហៈ stainless steel ដែលរឹងមាំនិងមានគុណភាពខ្ពស់ធ្វើឲ្យនាឡិកាមួយនេះមានភាពប្រណិតទំនើបនិងមានរចនាបថល្អឥតខ្ចោះពាក់នៅលើដៃបង្កើននូវទំនុកចិត្តនិងភាពថ្លៃថ្នូរសម្រាប់សុភាពបុរសគ្រប់រូបបន្ថែមពីនេះទៀតវាបាននាំមកនូវមុខងារថ្មីៗជាច្រើនទៀតដូចជាមុខងារដែលអាចថតសំឡេងនៅលើនាឡិកាដោយផ្ទាល់ក៏ដូចជាមុខងារតន្ត្រីដែលយើងអាចផ្ទុកចម្រៀងនៅលើនាឡិកានិងអាចចាក់ទៅកាស Bluetooth បានជាដើមហើយការមកដល់ថ្មីរបស់ Keyflix លើកនេះពិតជាធ្វើឲ្យយើងមិនសរសើរមិនបានមិនថារូបរាងមិនថាគុណភាពនិងមុខងារផ្សេងផ្សេង Keyflix ពិតជាយកចិត្តទុកដាក់មែនទែនដើម្បីធ្វើឲ្យនាឡិកាមួយនេះមានរចនាបថដ៏ premium បំផុតបើយើងមើលរូបរាងដ៏ប្រណិតរបស់នាឡិកាមួយនេះកាន់តែច្បាស់យើងឃើញផ្ទៃខាងលើស្រោបដោយសារធាតុសេរ៉ាមិចដែលធន់មាំជាង Titanium 5ដងហើយធន់ជាង Stainless Steel ដល់ទៅ7ដងឯណោះនៅក្នុងប្រអប់នាឡិកាមានខ្សែចំនួន2មកស្រាប់មួយជាប្រភេទខ្សែជ័រ silicon និងមួយទៀតគឺជាប្រភេទខ្សែ stainless steel និងមានឧបករណ៍សម្រាប់កាត់ខ្សែមួយផងដែររីឯប្រព័ន្ធការពារជំរាបទឹកក៏មានរហូតដល់ទៅ 5 ATM អស់បារម្ភតែម្ដងសម្រាប់អ្នកដែលដើរកាត់ភ្លៀងឬអ្នកដែលចូលចិត្តហែលទឹកជាដើមនាឡិកាមួយនេះបំពាក់អេក្រង់ជាប្រភេទ LTPO AMOLED ទំហំ1.6អ៊ីញវាមិនត្រឹមតែផ្ដល់ទឹកពណ៌ដិតច្បាស់ប៉ុណ្ណោះទេវាថែមទាំងជួយឆ្លាស់ល្បឿន refresh rate ជួយសន្សំសំចៃថាមពលថ្មនិងមានមុខងារ Always on Display ការរចនាផ្ទាំង interface បែប 3D និងមាន support អក្សរខ្មែរពេញលេញផងដែរ Chip ថ្មីជាប្រភេទ Quad Core ជាមួយនឹង RAM ធំជាងមុនរួមផ្សំជាមួយនឹងល្បឿនអេក្រង់ 60 Hz ថែមទៀតនោះធ្វើឲ្យការអូសបញ្ជាចេញចូលកម្មវិធីកាន់តែរលូនជាពិសេសថាមពលថ្មអាចប្រើប្រាស់បានរហូតដល់ទៅ10ទៅ14ថ្ងៃអាស្រ័យលើការប្រើប្រាស់ពន្លឺអេក្រង់ដល់ទៅ1000 nit ទោះជាស្ថិតនៅក្រោមពន្លឺថ្ងៃក៏យើងនៅតែអាចមើលឃើញរូបភាពច្បាស់មុខងារថ្មីដែលអាចថតសំឡេងនៅលើនាឡិកានិងអាចចាក់ស្ដាប់នៅលើនាឡិកាបានផងដែរមុខងារតន្ត្រីដែលយើងអាចបញ្ចូលបទចម្រៀងទៅក្នុងនាឡិកាអាចចាក់ស្ដាប់នៅលើនាឡិកាហើយក៏អាចភ្ជាប់ទៅកាស Bluetooth ដើម្បីចាក់ស្ដាប់ក្នុងកាស Bluetooth បានផងដែរវាមានមុខងារកីឡាជាង150ប្រភេទដែលបំពាក់ជាមួយនឹង GPS ចំនួន6 satellite ជួយឲ្យការហាត់ប្រាណនិងការលេងកីឡារបស់យើងមានភាពសុក្រឹតនិងចាប់យកទីតាំងបានជាក់លាក់ហើយវាក៏មានត្រីវិស័យចង្អុលទិសដៅផងដែរ Sensor ថ្មីដែលវាស់បានលឿនជាពិសេសវាមានភ្ជាប់នឹងមុខងារមួយដែលអាចចុចតែម្ដងវាស់ទាំងចង្វាក់បេះដូងអុកស៊ីហ្សែនក្នុងឈាមនិងភាព stress ក្នុងពេលតែមួយមុខងារ call ចេញចូលនៅលើនាឡិកាតាមរយៈ Bluetooth calling ដែលមានសំឡេងឮច្បាស់ល្អមុខងារផ្ដល់សារដំណឹងពីកម្មវិធីផ្សេងៗដែលបង្ហាញអក្សរខ្មែរបានយ៉ាងច្បាស់មុខងារកំណត់ត្រាសកម្មភាពប្រចាំថ្ងៃមុខងារតាមដានការគេងមុខងារបង្ហាញអាកាសធាតុមុខងារវឹកហាត់ខ្យល់ដង្ហើមមុខងាររំលឹកដល់ការញ៉ាំទឹកអាចកំណត់ម៉ោងរោទ៍និងកំណត់ពេលវេលាផ្សេងៗមានប្រតិទិនមុខងារម៉ាស៊ីនគិតលេខនិងមុខងារផ្សេងៗជាច្រើនទៀតក្រៅពីនេះយើងក៏អាចផ្លាស់ប្ដូរមុខនាឡិកាបានជាច្រើនប្រភេទនិងអាចតាំងរូបខ្លួនឯងបានផងដែរដោយគ្រាន់តែភ្ជាប់ទៅកាន់ app KSOS របស់ Keyflix Keyflix Actor Leading គឺជាកំពូល Smart Watch របស់ Keyflix ដែលបង្កើតឡើងមកជាមួយនឹងផលិតភាពនិងភាពអស្ចារ្យបំផុតនៃរចនាបថដ៏មានតម្លៃស័ក្តិសមបំផុតសម្រាប់យុវវ័យសម័យថ្មី ចង់ដឹងព័ត៌មានកាន់តែលម្អិតសូម chat ចូល page ឥឡូវនេះ។